ដោយមានការដឹងឮបញ្ជាក់ច្បាស់ពីមេភូមិមេឃុំបរដ្ឋបាលអភិបាលស្រុកនិងមន្ត្រីជំនាញដែលនៅជុំវិញនោះអាយដំបបញ្ចូលខ្លួនជាសមាជិកគ្រួសារម្នាក់ទៀតជាមួយនឹងបងប្អូនប្រជាពលរដ្ឋទូទាំងខេត្តក្នុងឋានៈជាកូនជាក្មួយជាបងនិងជាប្អូនហើយអាយដំនឹងប្រើប្រាស់តួនាទីនេះទៅលើសុខទុក្ខពួកគាត់គ្រប់ពេលវេលាគឺស្របទៅតាមគោលនយោបាយឈ្នះឈ្នះរបស់សម្តេចប្រមុខនៃរាជរដ្ឋាភិបាលយ៉ាងណាក៏ដោយអាយដំបបញ
ញការរស់នៅឲ្យមានភាពស្រឡាញ់គ្នាសាមគ្គីគ្នាកុំឲ្យទាស់គ្នាហើយក្នុងដែរក៏បានភាគីទាំងពីរក៏បានព្រមព្រៀងគ្នាឯកភាពដោយទឹកចិត្តសប្បាយរីករាយក្នុងការដំណោះស្រាយរបស់ឯកឧត្តមចឹងក្នុងនេះខ្ញុំក៏សូមថ្លែងអំណរគុណចំពោះឯកឧត្តម
ដែលបានចំណាយពេលវេលាមកដោះស្រាយទំនាស់នៅក្នុងស្រុកអាកានជាច្រើនករណីក្នុងព្រឹកនេះហើយការដោះស្រាយនេះប្រកបដោយគតិបណ្ឌិតស្មោះត្រង់យុត្តិធម៌នៅក្នុងការបម្រើជាបរិបទបានល្អហើយយើងឃើញថាជាបរិបទមានភាពកក់ក្ដៅជាទុកចិត្តលើការដឹកនាំរបស់ឯកឧត្តមផ្សេងក្នុងការដោះស្រាយទំនាស់នេះនៅនេះខ្ញុំបាទក៏នឹងសន្យាថានឹងរៀនសូត្រទៅតាមការដឹកនាំរបស់ឯកឧត្តមទៅតាមការដំណោះស្រាយរបស់ឯកឧត្តមព្រោះកណ្ណាឲ្យការដោះស្រាយប្រកបដោយភាពយុត្តិធម៌ស្មោះត្រង់ត្រឹមត្រូវដូចឯកឧត្តមដែរអញ្ចឹងខ្ញុំសូមថ្លែងអំណរគុណចំពោះឯកឧត្តមនិងជូនពរឲ្យឯកឧត្តមសូមឲ្យមានសុខភាពល្អដើម្បីបម្រើប្រជាពលរដ្ឋក្នុងខេត្តពោធិ៍សាត់ជារៀងតរាបតរៀងទៅបាទសូមបញ្ចប់សូមអរគុណសូមជម្រាបសួរអញ្ញាអរលោកស្រីទាំងអស់បាទខ្ញុំបាទឈ្មោះកឹមចន្ទាជាប្រធានកាយឡៃប្រជាពលរដ្ឋខេត្តពោធិ៍សាត់ថ្ងៃនេះខ្ញុំបាទបានចូលរួមការសម្របសម្រួលដោះស្រាយសេចក្តីជូនប្រជាពលរដ្ឋក្រៅមកធ្វើប្រតិភពឯកឧត្តមបណ្ឌិតម៉ៅធនិនអភិបាលខេត្តពោធិ៍សាត់ការសម្របសម្រួលដោះស្រាយរបស់ឯកឧត្តមបណ្ឌិតអភិបាលខេត្តគឺជាយន្តការដោះស្រាយក្រៅប្រព័ន្ធតុលាការដែលលោកតែងតែមានកម្មវិធីដោះស្រាយជាធម្មតារៀងរាល់ថ្ងៃអង្គារឬថ្ងៃសុក្រករណីដែលលោកមានជាប់កម្មវិធីផ្សេងៗការដោះស្រាយនោះក៏ត្រូវលើកបន្តមកនៅពេលវេលាបន្តទៀតចាក់ស្ដែងនៅថ្ងៃនេះឯកឧត្តមបានឆ្លៀតពេលវេលាដ៏មានញឹកចុះមកសម្របសម្រួលដោះស្រាយរឿងផ្សេងៗដែលជាបញ្ហាទុកង្វល់របស់ប្រជាពលរដ្ឋនៅក្នុងវត្តបាកានឃុំត្រពាំងចងស្រុកបាកានដែលមានប្រជាពលរដ្ឋចូលរួមយ៉ាងច្រើនកកនៅក្នុងថ្ងៃនេះដែរអៃរ៉ាំបានដោះស្រាយរឿងធំធំជាច្រើនដែលពាក់ព័ន្ធទៅនឹងបញ្ហាដីធ្លីបញ្ហាការធ្វើស្រែរបស់ប្រជាពលរដ្ឋនៅក្នុងតំបន់3បាទការទំនាស់កម្មសិទ្ធិនៅក្នុងក្រមគរសាពាក់ព័ន្ធនឹងដីធ្លីទំនាស់ពាក់ព័ន្ធនឹងការខ្ចីប្រាក់អំពីធនាគារហេរ៉ាញ់ធោឯកជនបាទរឿងទាំងអស់នេះគឺអៃរ៉ាំតែងយកចិត្តទុកដាក់សម្របរួចដោះស្រាយដោយឈលលើទស្សនៈក៏ដូចជាអាឡំប្រទេសអៃរ៉ាំដើម្បីឈ្នះឈ្នះបាទឲ្យប្រជាពលរដ្ឋយើងអស់ចិត្តជាច្រើនឆ្នាំមកនេះអៃរ៉ាំអនុវត្តយន្តការដោះស្រាយបណ្ដឹងនានារបស់ប្រជាពលរដ្ឋក្រៅប្រព័ន្ធតុលាការអៃរ៉ាំតែងតែទុកដាក់ខ្លួនអៃរ៉ាំជាកូនជាចៅជាក្មួយរបស់ប្រជាពលរដ្ឋនៅក្នុងខេត្តពោធិ៍សាត់យន្តការរបស់អៃរ៉ាំដែលកំពុងតែដំណើរការដោះស្រាយរាល់ថ្ងៃនេះត្រូវបានប្រជាពលរដ្ឋទូទាំងក្នុងខេត្តពោធិ៍សាត់គាំទ្រនិងលើកទឹកចិត្តជូនអៃរ៉ាំដើម្បីបន្តយន្តការដោះស្រាយបន្តទៅទៀតតាមអ្វីដែលខ្ញុំបានចូលរួមជាមួយឯកឧត្តមក្នុងនាមជាប្រធានការិយាល័យប្រជាពលរដ្ឋដែលទទួលពាក្យបណ្ដឹងផ្សេងផ្សេងអំពីប្រជាពលរដ្ឋនោះឃើញថាយន្តការនេះគឺជាយន្តការល្អដែលយើងដោះស្រាយក្រៅប្រព័ន្ធតុលាការបាទការសម្របរួលដោះស្រាយនេះគឺឈ្នះឈ្នះទាំងសងខាងបាទដែលធ្វើឲ្យរាជប្រជានេះមានបញ្ហាលោកអស់ចិត្តបាទយើងខ្ញុំក៏សូមគ្រប់គ្រងនយោបាយការនេះតជារៀងរហូតបាទហើយអ្វីដែលជាគំនិតរបស់អៃរ៉ាំលោកតែងតែមានប្រសាសន៍ថាកាលណាយើងឆ្លោះទាស់តែងគ្នាហាក់ដូចជាយើងហែកបង្វិចឲ្យចោលដូចឆ្នាំឯងដូច្នេះរឿងតូចតាចល្មមៗយើងត្រូវបញ្ចប់ត្រឹមតែថ្នាក់ឃុំភូមិហើយកិច្ចការមួយចំនួនគឺលោកជាអ្នកចាំជួយដោះស្រាយបន្តក្នុងពេលបច្ចុប្បន្ននេះឯកឧត្តមមានយន្តការចុះដោះស្រាយដល់មូលដ្ឋានដើម្បីកាត់បន្ថយការលំបាកប្រជាពលរដ្ឋឧទាហរណ៍ជាក់ស្ដែងពលបងប្អូនប្រជាពលរដ្ឋនៅឆ្ងាយដូចជាឃុំថ្មដាស្រុកវាលវែងបណ្ដាឃុំផ្សេងៗនៅឆ្ងាយពិបាកនឹងធ្វើដំណើរទៅជួបឯកឧត្តមដើម្បីដោះស្រាយនៅទីរួមខេត្តនៅសាលាខេត្តពោធិ៍សាត់នោះលោកលើកយន្តការមកដោះស្រាយផ្សេងៗទៅតាមមូលដ្ឋានវិញបាទអានេះជាយន្តការល្អប្រសើរដែលលោកតែងតែយកចិត្តទុកដាក់ក្នុងការដោះស្រាយបញ្ហាក្រៅប្រព័ន្ធតុលាការនេះឯងបាទសូមអរគុណបាទសូមអរគុណបាទ